ឯកអគ្គរដ្ឋទូតវៀតណាមប្រចាំកម្ពុជាបានចាត់ទុកការជេរប្រមាថពីសំណាក់អ្នកលេង TikTok ប្រើភាសាវៀតណាមជារឿងដែលត្រូវតែស្រាវជ្រាវនិងចាត់វិធានការជាបន្ទាន់ក្រោមកិច្ចសហការរវាងភាគីកម្ពុជានិងវៀតណាម VX2 ជីវិតកាន់តែរីករាយកាន់តែរស់រវើកការលើកឡើងរបស់ទូតវៀតណាមដូច្នេះគឺឆ្លើយតបទៅនឹងការស្នើសុំរបស់ប្រមុខការទូតកម្ពុជាក្នុងជំនួបជាមួយលោកវៀនហុយតាំងឯកអគ្គរដ្ឋទូតវៀតណាមប្រចាំកម្ពុជានាព្រឹកថ្ងៃទី20ខែឧសភានេះលោកសុកកិនដាសុភីឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីការបរទេសកម្ពុជាបានបង្ហាញពីការភ្ញាក់ផ្អើលយ៉ាងខ្លាំងរបស់រាជរដ្ឋាភិបាលកម្ពុជាចំពោះការបង្ហោះសារតាម TikTok ជេរប្រមាថថ្នាក់ដឹកនាំជាន់ខ្ពស់របស់កម្ពុជាជាពិសេសគឺសម្តេចតេជោហ៊ុនសែនពាក់ព័ន្ធនឹងគម្រោងព្រៃជីកហ្វូណនតេជោដែលបានបង្កឲ្យមានអារម្មណ៍មិនល្អក្នុងរង្វង់រាជរដ្ឋាភិបាលនិងប្រជាជនកម្ពុជាតាមរយៈលោកទូតវៀតណាមប្រចាំនៅកម្ពុជាលោកឧបនាយករដ្ឋមន្ត្រីសុកចិនដាសុភាបានលើកសំណើរបស់កម្ពុជាដោយសុំឲ្យរដ្ឋាភិបាលវៀតណាមផ្ដល់កិច្ចសហការធ្វើការស្រាវជ្រាវដើម្បីកំណត់សមាសភាពអត្តសញ្ញាណអ្នកដែលបានបង្ហោះខ្លឹមសារអមិត្តទាំងនោះដើម្បីទប់ស្កាត់ការប៉ុនប៉ងណាមួយសម្ដៅបំផ្លាញចំណងមិត្តភាពជាប្រពៃណីនិងកិច្ចសហប្រតិបត្តិការដ៏ល្អប្រសើររវាងថ្នាក់ដឹកនាំនិងប្រជាជននៃប្រទេសទាំងពីរជាការឆ្លើយតបភ្លាមៗទូតវៀតណាមប្រចាំកម្ពុជាបានយល់ស្របមតិថាការបង្ហោះខ្លឹមសារអមិត្តទាំងនោះជាសកម្មភាពអវិជ្ជមានដែលចាំបាច់ត្រូវតែមានកិច្ចសហការយ៉ាងជិតស្និទ្ធរវាងស្ថាប័នដែលមានសមត្ថកិច្ចរបស់ប្រទេសទាំងពីរដើម្បីធ្វើការស្រាវជ្រាវកំណត់សមាសភាពអត្តសញ្ញាណជនដែលនៅពីក្រោយសកម្មភាពទាំងនោះគូឲ្យដឹងថាតាមសំណេរនៅលើកណៈនៃ Facebook នារាត្រីថ្ងៃអាទិត្យទី19ខែឧសភាសម្តេចតេជោហ៊ុនសែនបានបង្ហាញការភ្ញាក់ផ្អើលបន្ទាប់ពីបើកមើលមតិយោបល់ក្នុងកណៈនៃ TikTok ដែលសម្តេចបានបង្ហោះវីដេអូស្រាប់តែឃើញជនជាតិវៀតណាមជាច្រើនសំណាក់បានចូលបញ្ចេញមតិជេរក្នុងវីដេអូចំនួន4ដែលសម្តេចតេជោបានបង្ហោះសម្តេចតេជោបានដាក់ការសង្ស័យថាជនទុច្ចរិតដែលប្រើប្រាស់ភាសាវៀតណាមជេរសម្តេចតេជោនេះពេលនេះគឺដោយសារតែសម្តេចថ្លែងសារពាក់ព័ន្ធនឹងគម្រោងព្រៃជីកហ្វូណនតេជោក្នុងករណីនេះសម្តេចតេជោហ៊ុនសែនបានអះអាងថាគឺនៅមិនទាន់ប្រកាសថាជនជាតិវៀតណាមដែលជេរសម្តេចទាំងអស់នេះជាជនជាតិវៀតណាមដែលរស់នៅក្នុងប្រទេសវៀតណាមឬរស់នៅក្រៅប្រទេសដែលមានខ្លះប្រឆាំងរដ្ឋាភិបាលវៀតណាមឬជាអនិកជនវៀតណាមដែលរស់នៅលើដីកម្ពុជាឬជាពលរដ្ឋខ្មែរក្រៅដែលមានគណនី TikTok និងចេះប្រើប្រាស់ភាសាវៀតណាមឬចេះអានអក្សរខ្មែរឡើយព្រោះតែសង្ស័យនឹងមិនប្រកាសនឹងមានភាពមិនច្បាស់លាស់បែបនេះសម្តេចតេជោបានអះអាងថាគឺមានតែកិច្ចសហការស្រាវជ្រាវតែមួយគត់ដែលអាចធ្វើបានហេតុដូច្នេះសម្តេចបានស្នើឲ្យសមត្ថកិច្ចកម្ពុជាសហការជាមួយសមត្ថកិច្ចវៀតណាមសហការស្រាវជ្រាវសមាសភាពនៃជនដែលចូលមកជេរសម្តេចថាគឺជាអ្នកណាផ្អែកតាមការស្នើសុំរបស់សម្តេចតេជោជាក់ស្ដែងនៅព្រឹកថ្ងៃច័ន្ទនេះទៅប្រមុខការទូតកម្ពុជាបានជួបពិភាក្សាជាមួយទូតវៀតណាមដើម្បីជជែកពីករណីដែលកើតឡើងចំពោះសម្តេចតេជោហ៊ុនសែន